ប្រាក់ខែខែមុនចាយអត់ទាន់អស់ហើយស្អែកនេះត្រូវបើកប្រាក់ខែទៀតជីវិតអញទៅប៉ែនឹងរឹបលុយមែនតែមើលសល់ឡើង3 400ទៀតនេះអើយចាយអត់អស់សោះអា ប្រាក់ខែប៉ុន្មានខែហ្នឹង អញ1500មិន 1200អញទៅនិយាយមក 12មកអួតអញដែរ ខុសគ្នាតែ300ដែរ ខុសគ្នា300មែនតែប្រាក់ខែអញច្រើនជាងឯងយល់អត់ អូច្រើនតែ300ដែរវាអស់ចាទេ 300ក៏ច្រើនដែរអូន អាចអើយ មើលលុយចាយអត់ទាន់អស់មើល3 400 នេះខែហ្នឹងក៏លុយច្រើនដែរតែទិញឡានអស់ទេអើយ ជាប់ណាឲ្យទិញឡាន អីមកទិញឡានបាយជី អូឯជីអូអត់មានទុកលុយធ្វើផ្ទះធ្វើអីទេ ប្រាក់ខែ1200ក៏វាស៊ីលុយដែរលុយច្រើនអាណា អើចាំមួយសោយស៊ីស៊ីនោះប្រាក់ខែប៉ុន្មានហ្នឹង ឯងចូលលេងសិនឯងប្រញាប់ទៅផ្ទះមកផ្លែ ទៅទៅចុះ ទៅឯងចូលលេងអាម៉ា ឯងយក50000ចាយ អូម៉ាច់ឯងមិនអរគុណហើយ អឺទៅអីចឹង អានេះខ្ញុំរហូតចាខែវា200ហ្នឹង 200ស្អី150ដែរអើ អេអូនមិននិយាយស្បាយស្បាយដែរចេញពីគេចង់មិន បាទ និយាយស្បាយស្បាយមិនដែរចេញចង់ ខ្ញុំ អឺហើយអត់និយាយមួយអសក់សនោះអសក់សនិយាយតែឯងនោះ មានអីនិយាយចូលមួយគេកើតគេប្រាក់ខែ1000 2000ណោះហើយខ្ញុំ150មានអីត្រូវនិយាយផង អូ និយាយអត់ដឹងនិយាយអី ស្អីហើយយើងប្រាក់ខែតិចតែបើអូនសក់សនោះប្រាក់ខែមួយលុយគឺប៉ុណ្ណឹង អូអានោះអានោះខែមុនវាចាយលុយអត់ទាន់អស់ទេនោះឥឡូវចូលខែថ្មីថ្ងៃទី1បើកលុយទៀតនោះអញ្ចឹងវាអួតយើងអត់មានអីអួតគេខ្ញុំ150ហ្នឹង150 ចឹងមកគេនិយាយស្ដីសប្រាក់ខែថោកហ្នឹង និយាយចេញបើកប្រាក់ខែមកសងគេត្រឹងតែមិនរួចផង ចង់មិននិយាយទេយើងនិយាយទេដូចទឹកមាត់សានចឹងហើយដៃកាន់ស្អីគេនោះ អូអានេះថ្នាំកាពះមីងថ្នាំថ្នាំកាពះមីងបាទអាថ្នាំកាពះនេះជាប្រភេទអសរឋានមកពីប្រទេសបារាំឌីហ្វុងសឺទីហ្វុងសឺកាពះពូវៀនត្រងនោមលាបទៅត្រូវមកខ្ញុំឈឺកាពះរំរៃហូបបាយកោទៅច្រាច្រាឡើងមកលោកឈឺរាប់ឆ្នាំលាបអាហ្នឹងត្រូវត្រូវមកត្រូវមកអស់ទៅប្រហែលកំប៉ុងដល់ត្រូវមក ហរអាថ្នាំកាពះ ហ្នឹងមកណាមកមីងឲ្យចង់ដឹងពោះមានការច្បាស់នេះតាក់តងលេខទូរស័ព្ទខាងក្រៅមកហើយប្រកែថាសិនខ្ញុំធានាមក អូដើររកត្រូវចង់ បាទហ្នឹងឲ្យឈ្មោះវាឌីឌីហ្វុងសឺជាប្រភេទថ្នាំបារាំង តែប៉ុណ្ណឹងឯងប្រាក់ខែតិចជាងអូននោះ